បាទសួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះយើងមានកន្លឹះតូចមួយគឺតាក់ទងទៅនឹងការបដូរ IP ឬក៏ការប្រើនៅ Proxy ដើម្បីកុំឲ្យគេចាប់ទីតាំងឬក៏ទីកន្លែងរបស់យើងបាទដូចអ្នកទាំងអស់គ្នាដែលធ្លាប់រៀន IT ប្រហែលជាដឹងហើយអំពី Proxy ឬមួយក៏ IP ប៉ុន្តែចំពោះខ្ញុំគឺមិនបានរៀនជ្រាលជ្រៅអីទេគឺគ្រាន់តែដឹងហើយយកមកចែករំលែកតែបន្តិចតួចតែប៉ុណ្ណោះបាទនេះដូចជាផ្ទាំងនេះអញ្ចឹងគឺនៅពេលដែលអ្នកប្រើអ៊ីនធឺណិតនេះគឺជា website ហើយនេះគឺជាអ្នក computer របស់អ្នក laptop និងទូរស័ព្ទរបស់អ្នកហើយប្រសិនបើអ្នកត្រូវការឆែកអ៊ីនធឺណិតមួយនៅពេលដែលអ្នកវាយចូលអ៊ីនធឺណិតមួយហើយគឺវានឹងធ្វើការចូលទៅកាន់អ៊ីនធឺណិតប្រព័ន្ធអ៊ីនធឺណិតដើម្បីចូលទៅកាន់ website មួយហើយនៅពេលនោះ website នោះនឹងអាចដឹងពីទីតាំងរបស់អ្នកគឺអ្នកប្រើប្រាស់នៅកន្លែងណាគឺតាមរយៈនៅ IP របស់អ្នកទាំងអស់គ្នាធម្មតាម៉ាស៊ីនមួយមាន IP មួយបាទម៉ាស៊ីននេះមួយក៏មាន IP មួយម៉ាស៊ីននេះមួយក៏មាន IP មួយអញ្ចឹងគឺខាង website នេះគឺដើមនេះគឺដឹងថាអ្នកនឹង IP របស់អ្នកហ្នឹងគឺនៅប្រទេសណានៅតំបន់ណានៅកន្លែងណាហើយដូច្នេះគេអាចប្រមូលទិន្នន័យរបស់អ្នកបានប៉ុន្តែប្រសិនបើអ្នកប្រើនៅ Proxy server បាទនេះឯងគឺមាន Proxy មួយអញ្ចឹងនៅពេលដែលអ្នកប្រើប្រាស់អ៊ីនធឺណិត IP នៅពេលដែលអ្នក search ទៅកាន់ website មួយ search ទៅកាន់ website មួយតាមដោយឆ្លងកាត់នៅ Proxy IP មួយដូច្នេះwebsite នេះគឺมันអាចចាប់យកនៅទីតាំងរបស់អ្នកបានទេរបស់អ្នកប្រើប្រាស់នឹងបានទេគឺវាគ្រាន់តែចាប់យកទីតាំងរបស់ Proxy server នេះឯងឧទាហរណ៍អ្នកនៅរាជធានីភ្នំពេញហើយអ្នកឆែក website មួយដែល website Google ដូច្នេះ website Google នេះគឺនឹងដឹងថាអ្នកទីតាំងរបស់អ្នកនៅភ្នំពេញហើយតាមរយៈ IP ហ្នឹងគឺដឹងអ្នកនៅភ្នំពេញនៅទីតាំងណានៅទីតាំងនៅកន្លែងណាតែនៅពេលដែលអ្នកប្រើ Proxy គឺនៅពេលដែលអ្នកឆែកទៅពាក្យ Google មួយទៅហើយពេលនោះProxy server នេះគឺនឹងបញ្ជូននៅ IP មួយទៅកាន់អ៊ីនធឺណិតពេលនោះគឺជា IP ថ្មីរបស់ Proxy នេះឯងដែលអ្នកទាំងអស់គ្នាអាចដាក់នៅទីតាំងផ្សេង Proxy ហ្នឹងគឺអាចនៅបដូរទីតាំងរបស់ Proxy ហ្នឹងឧទាហរណ៍ Proxy ដូចជានៅសហរដ្ឋអាមេរិកដូច្នេះបើសិនបើអ្នកឆែកពីភ្នំពេញឆែកពីរាជធានីភ្នំពេញហើយឆ្លងកាត់នៅ Proxy សហរដ្ឋអាមេរិកដូច្នេះ website នេះគឺវានឹងចាប់បានតែ IP ចុងក្រោយនៅកន្លែងនេះទេគឺ IP Proxy សហរដ្ឋអាមេរិកដូច្នេះគឺមិនចាប់បានទីតាំងរបស់អ្នកប្រើប្រាស់នោះឡើយហើយដូច្នេះហើយបានជាអ្នកមួយចំនួនដែលប្រើប្រាស់នៅអំពើទុច្ចរិតហ្នឹងគឺគាត់តែងតែប្រើប្រាស់នៅ Proxy បាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអំពីរបៀបបដូរ Proxy នៅលើ browser របស់អ្នកទាំងអស់គ្នាដើម្បីកុំឲ្យគេចាប់បានថាតើអ្នកនៅទីតាំងកន្លែងណាដើម្បីអ្នកទាំងអស់គ្នាអាចស្វែងយល់បន្តទៅទៀតបានបាទអូខេឥឡូវយើងសូមមើលទាំងអស់គ្នាថាតើខ្ញុំនៅទីតាំងណាអូខេខ្ញុំសូមទៅកាន់ website មួយសិនគឺ whoer.net បាទគ្រាន់តែឆែកនឹងភ្លាមគឺនេះគឺជា IP បាទគឺនៅទីតាំងCambodia ព្រះរាជាណាចក្រកម្ពុជាហើយនេះគឺជា ISP គឺប្រព័ន្ធអ៊ីនធឺណិតតែខ្ញុំប្រើប្រាស់ហើយនេះគឺជា browser ខ្ញុំប្រើ Windows និងខ្ញុំប្រើបាទ IP បាទ DNS Proxy no បាទអូខេឥឡូវខ្ញុំនឹងធ្វើការផ្លាស់ប្ដូរនៅ Proxy នៅទីតាំងរបស់វាបាទអូខេជាដំបូងអ្នកទៅតាមដានទាំងអស់គ្នាបាទជាដំបូងសូមចូលចុចមកកាន់កន្លែងចុច3នេះបន្ទាប់ពីចុចកាន់កន្លែងចុច3នឹងហើយសូមចុចលើពាក្យថា setting បាទបន្ទាប់ពីចុចលើពាក្យ setting ហើយអ្នកទាំងអស់គ្នាអោសចុះមកក្រោមបាទបន្ទាប់ពីអោសចុះមកក្រោមហើយអ្នកទាំងអស់គ្នាសូមជ្រើសរើសយកនៅពាក្យ advance បាទបន្ទាប់ពីចុចលើពាក្យ advance ហើយអ្នកទាំងអស់គ្នាអោសចុះមកក្រោមទៀតគឺស្វែងរកនៅពាក្យថា system បាទបន្ទាប់ពីស្វែងរកពាក្យឃើញនៅ system ហើយសូមចុចនៅកន្លែងនេះគឺនេះOpen your computer proxy setting បាទសូមចុចលើវាមកបាទបន្ទាប់ពីចុចហើយគឺវានឹងធ្លាក់ចូលមកកាន់កន្លែងនេះឯងបាទនេះគឺ proxy ជាធម្មតាគឺកន្លែងនេះគឺវាបើក
on automatic setting គឺវាបើកប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចូលកន្លែងហ្នឹងគឺដើម្បីបិទបាទបន្ទាប់មកអស់ចូលមកក្រោមអ្នកទាំងអស់គ្នាឃើញនេះកន្លែងនេះគឺ manual proxy setup អ្នកទាំងអស់គ្នាបើកវាមកបាទនេះគឺជាកន្លែងដែលអ្នកត្រូវកែគឺ IP ថ្មីមួយអូខេខ្ញុំសូមrecommend អ្នកទាំងអស់គ្នានៅ website មួយដើម្បីស្វែងរកនៅ proxy នេះគឺបាទអូខេឥឡូវយើងសូមចូលមកកាន់ website ថ្មីដើម្បីស្វែងរក proxy គឺ proxynova.com អូខេ enter មកអូខេយើងបើកមើលយើងឃើញហើយអូខេនេះ proxy list you completely proxy list all country អូខេលេខយកមួយណាអូខេនេះ South Africa គឺ proxy speed គឺលឿនមែនតើអូខេវាតឹបតែដើរដំណើរការមិនបាញ់មិញទេអូខេយើងយក copy ហ្នឹងមកចូលកន្លែងនេះបើកមួយអូខេតមក proxy port អូខេតមកចុច save អូខេយើងមើលទាំងអស់គ្នាម្ដងទៀត Hoover.net វាដើរអត់អូខេដើរហើយបាទនេះមើលទាំងអស់គ្នាបាទនេះគឺជា IP ថ្មីដែលមាន proxy នេះឯងគឺ Saudi Arabia បាទឃើញទេបាទនេះចាំមើល DNS វាកំពុងតែដើរដែរអូខេយើងគួរតែ follow website នេះគឺវាដំណើរការរៀងលឿនបន្តិចអូខេអាចទទួលយកបានwebsite នេះអត់ដើរអូខេហើយនេះគឺជា IP ថ្មីអូខេសូមចាំបន្តិចបាទអូខេ DNS គឺអត់មានអូខេឃើញទេគឺ IP ថ្មីអានេះគឺជា IP ចាស់របស់ខ្ញុំគឺនៅកម្ពុជានេះគឺជា IP ថ្មីនៅ South Africa អូខេយើងសូមយកមួយទៀត fresh កន្លែងហ្នឹងមួយអូខេយើងបិទ proxy version បិទ server version គឺ fresh មួយដើម្បីយក IP ថ្មីបងខ្លះដែរអូខេសាកឆែកមើលនេះមួយទៀត 18% នេះ speed យឺតមែន uptime គឺពណ៌ខៀវវាល្អអូខេ AT save គឺ proxy បងខ្លះដែរយើងបើកមើលទាំងអស់គ្នានេះក៏អត់ដើរដែរអូខេសូមយកថ្មីនេះមួយទៀតនេះកាណាដាproxy គឺ3128 output save អូខេតបពី save ហើយយើង refreshបាទគឺវាមិនមែនមានន័យថាគ្រប់ proxy ដែលគេផ្ដល់ឲ្យហ្នឹងគឺសុទ្ធតែដើរទាំងអស់នោះទេគឺជួនកាលវាអត់ដើរដែរគឺប៉ុន្តែបើអ្នកទាំងអស់គ្នាប្រើតាមរយៈគិតលុយគឺអាចនឹងដើរនេះឃើញចេញមកហើយគឺប្រទេសកាណាដាអូខេឃើញទេបាទគឺវាចេញប្រទេសកាណាដាតែម្ដងហើយនេះគឺជា South Africa ហើយនេះគឺជា IP ដើមរបស់យើងអូខេការបដូរ IT គឺមានតែប៉ុណ្្នឹងទេហើយបើសិនបើអ្នកឈប់ប្រើហើយសូមបិទ IP វាវិញមកហើយលើក្រោយត្រូវដូរនេះទៀតព្រោះអី proxy address IP address ហ្នឹងគឺវានឹងផ្លូវបានផ្លាស់ប្ដូរឬក៏ទុករយៈពេលយូរគឺវានឹងលែងដើរតែម្ដង
បាទការបង្ហាញនៅការផ្លាស់ប្ដូរនៅ proxy ឬក៏ IP address នេះក៏បានបញ្ចប់ទៅហើយដែរបាទសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានបាទសូមអរគុណសូមជម្រាបលា